ជាក្លិនកាន់តែអាសោចស្ត្រីខ្មែរម្នាក់ទម្លាយរឿងថៅកែចិនបង្ខំឲ្យថតអាក្រាតក្នុងសន្តាគារអន្តរជាតិហ្វុងសូវនៅក្រុងព្រះសីហនុមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education ទូការភ្ញាក់ផ្អើលស្ត្រីខ្មែរម្នាក់អះអាងថាបានទៅសម្ភាសការងារធ្វើជាអ្នកដើរបង្ហាញម៉ូដតែបែរជាត្រូវថៅកែចិនបង្ខំឲ្យថតអាក្រាតកាយរួមជាមួយនារីដទៃទៀតជាច្រើនអ្នកនៅក្នុងបន្ទប់សន្តាគារអន្តរជាតិហ្វឹងសូវស្ថិតនៅក្រុងព្រះសីហនុខេត្តព្រះសីហនុផ្អែកតាមការផុសរបស់នារីរងគ្រោះលើទំព័រ Facebook ឈ្មោះថាប៉ាពូកាលពីយប់ថ្ងៃទី21ខែសីហាឆ្នាំ2023ភ្ជាប់ជាមួយវីដេអូដែលលួចថតបានពីជ្រុងមួយនៃបន្ទប់សម្ភារការងារនោះបង្ហាញឲ្យឃើញពីសកម្មភាពថតរូបអាកាសកាយដែលមានបរិសម្នាក់សង្ស័យជាជនជាតិចិនកំពុងអង្គុយចាំមើលរួមជាមួយនារីចំនួន2នាក់ផ្សេងទៀតកំពុងអង្គុយរងចាំនៅក្បែរកន្លែងថតនោះផងដែរទន្ទឹមនឹងការផុសវីដេអូនេះដែរនារីរូបនោះក៏បានភ្ជាប់ជាមួយសំណេរថានៅជាន់ទី2បន្ទប់8217ថៅកែចិនហៅមកថតស្រាត់ក៏ហក់យើងហើយថាជូនមកផ្ទះនឹងចេញថ្លៃតាក់ស៊ីឲ្យជួញដូរផ្លូវភេទនិងប្រើប្រាស់គ្រឿងញៀនទៀតនាងក៏បានគូសបញ្ជាក់បន្ថែមថាបញ្ជាក់តែជាន់ទី2បន្ទប់8217តែប៉ុណ្ណោះយើងថានេះទឹកដីខ្មែរយើងវាថាខ្មែរខ្មែរទៅវាខ្លាចអីចង់សោចវាមកស្រុកយើងមើលងាយប្រទេសយើងសូមសមត្ថកិច្ចជួយចាត់វិធានការលើសន្តាគមន៍និងលេខបន្ទប់ដែលនាងខ្ញុំនាយកខាងលើមួយនេះផងយ៉ាងណាមិញជុំវិញករណីនេះមហាជនមួយចំនួនកំពុងតែរងចាំមើលចំណាត់ការពីខាងអាជ្ញាធរពាក់ព័ន្ធខណៈគិតមកដល់ថ្ងៃទី23ខែសីហានេះមិនទាន់ឃើញមានការចុះបង្ក្រាបឬក៏ស្រាយបំភ្លឺណាមួយពីអាជ្ញាធរពាក់ព័ន្ធនៅឡើយនោះទេទន្ទឹមនឹងនោះពលរដ្ឋក៏បានលើកឡើងដែរថាបើករណីនេះជាការពិតដោយនារីរងគ្រោះបានផុសចាយរំលែកនោះវាពិតជាគួរឲ្យព្រួយបារម្ភចំពោះសន្តិសុខសាធារណៈណាស់ខណៈដែលជនជាតិចិនទាំងនោះហ៊ានប្រព្រឹត្តអំពើជួញដូរផ្លូវភេទក្រោមរូបភាពស្វែងរកបុគ្គលិកធ្វើការនៅកណ្ដាលក្រុងព្រះសីហនុដោយមិនខ្លាចញញើតនឹងផ្លូវច្បាប់តរតែសោះជុំវិញករណីនេះដែរ TNM មិនអាចសុំការបំភ្លឺពីមន្ត្រីសមត្ថកិច្ចនៅក្រុងព្រះសីហនុបានទេព្រោះទូរស័ព្ទចូលមិនអាចតាក់ទងបាននិងសង្ឃឹមថាអាជ្ញាធរខេត្តព្រះសីហនុនឹងចេញមុខបំភ្លឺលើករណីនេះនៅពេលក្រោយមិនខានដើម្បីកុំឲ្យគេឈ្មោះក្រុងទេសចរដ៏ល្អរបស់កម្ពុជាមួយនេះស្ថិតក្នុងក្លិនអាសោចនៃអំពើជួញដូរមនុស្សតទៅទៀតមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education